ចប់ហើយអ្នកក៏ហក់ប្រពន្ធលួចទៅក្រៅអូខេពេលនេះរកឃើញនារីអូតេចិត្ត60អ្នកឆ្លងកូវីដបងប្អូនជាទីគោរពរាប់អានតើបងប្អូនណាខ្លះធ្លាប់ទៅហាងក្រៅអូខេខាងលើនេះឥឡូវហាងក្រៅអូខេនេះនៅពេលដែលធ្វើតែមនុស្សចំនួន157អ្នកជាង60អ្នកត្រូវបានរកឃើញថាវិជ្ជមាននៃជំងឺកូវីដ19តើបងប្រុសណាខ្លះធ្លាប់ទៅហាងក្រៅអូខេនេះតើបងអូនប្រុសអំពូមិញឡាខ្លះដែលធ្លាប់ទៅហាងក្រៅអូខេនេះសូមមេត្តារੂរាន់ធ្វើតែសំណាក់ជាបន្ទាន់ពីព្រោះថានារីស្អាតស្អាតដែលបងប្អូនពូមិញដែលធ្លាប់តែច្រៀងលេងជាមួយគ្នាឥឡូវនេះត្រូវបានរកឃើញថាមានវិជ្ជមាននៃជំងឺកូវីដដែលករណីនេះធ្វើឲ្យមានករណីព្រួយបារម្ភយ៉ាងខ្លាំងដូច្នេះត្រូវតែរាយការណ៍ជាបន្ទាន់ស្ត្រីមេការនៅក្នុងពោជនីយដ្ឋានក្រៅអូខេនិងសន្តាគាររុងរឿងកណ្ដាលក្រុងសេរីសោភ័ណ្ឌនិងប្តីរបស់គាត់មានអាការៈក្តៅក្អកនិងមិនស្រួលខ្លួនក៏បានទៅឲ្យគ្រូពេទ្យពិនិត្យនិងបានព្យាបាលជំងឺយកវត្ថុសំណាក់ក៏ឃើញថាមានវិជ្ជមាននៃជំងឺកូវីដនិងបានឲ្យដឹងដូច្នេះទៀតថាមន្ត្រីអញ្ញាធិមានសមត្ថកិច្ចកងកម្លាំងនិងក្រុមគ្រូពេទ្យនៃមន្ទីរពេទ្យបង្អែកក្រុងសេរីសោភ័ណ្ឌនិងមន្ទីរសុខាភិបាលខេត្តបន្ទាយមានជ័យកាលពីល្ងាចប្រលប់យប់ថ្ងៃទី27ខែមិថុនាដោយបានសម្រុកទៅយកវត្ថុសំណាកមនុស្សចំនួន157នាក់នៅក្នុងនោះលទ្ធផលតេតាមរយៈ Rapid Test គឺបានរកឃើញវិជ្ជមានចំនួន57នាក់ផងដែរនៅក្នុងចំណោមអ្នកវិជ្ជមានទាំងនោះគឺមានបុរសស្ត្រីបម្រើការងារនៅក្នុងសេវាកំសាន្តឬក៏ការសម្រាកស្នាក់នៅសេវាម្ហូបអាហារនិងកូនចៅរបស់ពួកគេក្រៅតែពីនេះគឺមានអ្នកដែលមកពីខាងក្រៅឬទីតីឬក៏អ្នកដែលនៅក្នុងពោជនីយដ្ឋានឬក៏មជ្ឈមណ្ឌលពលគឺភ្ញៀវ16អ្នកបន្ថែមទៀតបន្ទាប់ពីករណីសម្រុកទូនៃករណីឆ្លងកូវីដនេះរដ្ឋបាលខេត្តបន្ទាយមានជ័យនៅល្ងាចថ្ងៃទី27ខែមិថុនាលោកក៏បានចេញនៅសេចក្តីសម្រេចស្ដីអំពីការអនុវត្តវិធានការបណ្ដោះអាសន្នដើម្បីទប់ស្កាត់ការឆ្លងរីករាលដាលនៃជំងឺកូវីដបិទជាផ្លូវការទីតាំងភូមិសាស្ត្រនៃក្រុងសេរីសោភ័ណ្ឌចាប់ពីរាត្រីយប់ថ្ងៃទី27ខែមិថុនាតទៅដូច្នេះករណីនេះបងប្រុសដែលធ្លាប់តែទៅចូលរួមឬមួយទៅរកសេវាសប្បាយនៅហាងខារ៉ាអូខេខាងលើនេះសូមមេត្តាប្រញាប់ប្រញាល់ធ្វើតែសំណាក់ជាបន្ទាន់ដើម្បីរោគមេរោគកូវីដឥឡូវនេះបើយោងទៅតាមការបញ្ជាក់គឺរកឃើញអ្នកឆ្លងកូវីដជាបន្តបន្ទាប់ហើយមិនត្រឹមតែប៉ុណ្ណោះគឺនៅក្នុងហាងខារ៉ាអូខេនេះតែម្ដងដែលមិនដឹងថាមានបងប្អូនប៉ុន្មានអ្នកដែលគាត់មានជាប់ពាក់ព័ន្ធជាមួយនឹងសេវាកំសាន្តនេះនោះទេដូច្នេះត្រូវតែផ្ដល់ព័ត៌មានឲ្យសពជ្រុងជ្រោយដើម្បីឈានទៅដល់នៃការលុបបំបាត់និងកាត់ផ្ដាច់នៃប្រភពចម្លងនៃជំងឺកូវីដអញ្ចឹងឯបងស្រីស្រីឬក៏ប្អូនស្រីស្រីដែលធ្លាប់តែមានប្តីខូចខូចលួចទៅហាងខារ៉ាអូខេសូមឲ្យទៅពិនិត្យសម្ណាក់និងធ្វើតេស្តចំពោះបាក់ខ្លួនភ្លាមឬប្តីខ្លួនឯងភ្លាមមិនដឹងថាបានចូលហាងខារ៉ាអូខេប៉ុន្មាននោះទេពីព្រោះថានៅពេលថ្មីថ្មីនេះហាងការ៉ាអូខេមួយត្រូវបានផ្ទុះកូវីដហើយដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like